យោងតាមការចេញផ្សាយពីទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃអ ng គៀទី28ខែមិថុនាឆ្នាំ2022បានឱ្យដឹងថាអ៊ីរ៉ង់បានដាក់ពាក្យស្នើសុំចូលជាសមាជិកក្រុមប្រឹក្សាប្រតិភូដែលជាប្រទេសមានសេដ្ឋកិច្ចរីកចម្រើនសម្បញ្ជាក់ថាក្រុមប្រឹក្សាប្រតិភូមានសមាជិកចំនួន5គឺប្រេស៊ីលរុស្ស៊ីឥណ្ឌាចិននិងអាហ្រ្វិកខាងត្បូង ក្រសួងការបរទេសអ៊ីរ៉ង់នៅថ្ងៃច័ន្ទសប្តាហ៍នេះបានបានដឹងថាអ៊ីរ៉ង់បានដាក់ពាក្យស្នើសុំចូលជាសមាជិកក្នុងក្រុមប្រទេសដែលមានសេដ្ឋកិច្ចរីកចម្រើនឬដាហៃកាត់ថាប្រិកនេះបាទតាមការចុបផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃអင်္ဂါទី28ខែមិថុនាឆ្នាំ2022ប្រិកគឺជាពាក្យកាត់ដែលត្រូវបានបង្កើតឡើងដើម្បីភ្ជាប់ប្រទេសដែលមានសេដ្ឋកិច្ចរីកចម្រើនចំនួន5គឺប្រេស៊ីលរុស្ស៊ីឥណ្ឌាចិននិងអា ខាងត្បូងអ្នកនាំពាក្យក្រសួងកាបរទេសអ៊ីរ៉ង់បានឥឡែងថាសមាជិកភាពរបស់អ៊ីរ៉ង់នៅក្នុងក្រុមប្រទេសព្រែកនេះគឺនឹងនាំមកនៅតម្លៃបន្តថាំសម្រាប់គ្រប់ភៀគីគួរបញ្ជាក់ផងដែរថាបើតាមលោកស្រី Maria Sakharova អ្នកនាំពាក្យក្រសួងកាបរទេសរុស្ស៊ីបាននិយាយថាអាសង់ទីនក៏បានដាក់ពាក្យស្នើសុំចូលក្នុងក្រុមប្រទេសនេះដែរខណៈម न्त्री អាសង់ទីននៅមិនទាន់មានការថាទីបាយចំពោះការលើកឡើងនេះនៅឡើយទេ